ដូចនឹងផង មួយថ្ងៃមួយថ្ងៃអស់ Facebook មកឃើញតែរឿងប្តីប្រពន្ធមានប្រពន្ធចង់សើយនឹកឃើញដល់រឿងអាកាចាស់ហ្នឹងក្តៅកាជាហ្មងទៅយកមីណាមិនយកទៅយកមីមួយក្បែរផ្ទះហ្នឹងទៀតហើយពិបាកចិត្តដល់ហើយចាំមើលតាមកអាកាចាស់ហ្នឹងរឿងជាមួយហ្មងនឹកឃើញក្តៅកាហាយតែម្ដង បងមកដល់ហើយអូនហើយនិយាយល្អអីគេប្រពន្ធនេះអូល្អម៉េច មកពីណាអាកាចាស់ មកណាមកធ្វើការមកណាមកណា មើលខ្ញុំសុំមួយមើលរងថ្ងៃហ្នឹងមានប្រពន្ធចង់មែន អើយអូនអូនពុនចង់ម៉េចហើយនឹងរាប់ឆ្នាំហើយអនឯងនឹងរំលឹកដែរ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 ឆ្លងឯងដែរអត់យល់អនឯងមកនេះ ទៅយកមីណាមិនយកខ្ញុំយកមីច្បាក់ក្បែរផ្ទះហ្នឹងខ្ញុំខឹងខ្ញុំក្តៅហ្មងខ្ញុំនិយាយមែន ហើយគេមីមីដាច់សាច់គេអាយុអូនឯង3ឆ្នាំមកមីម៉េច ចឹងហ៎ ឥឡូវបងសួរឯងចេះឥឡូវឧទាហរណ៍អូនឯងបងយកប្រពន្ធចង់នៅខេត្តផ្សេងនៅកន្លែងផ្សេងចុះឥឡូវឧទាហរណ៍ថា អូ បងមានពេលណានៅមួយឯងឧទាហរណ៍ណាឥឡូវបងយកប្រពន្ធនៅក្បែរផ្ទះយើងចុះផ្ទះយើងនេះ3ថ្ងៃបងនៅមួយគេឧទាហរណ៍3ថ្ងៃបងនៅមួយឯងអញ្ចឹងអូនឯងបងមានពេលវេលាជួបខ្លួនឯងអីដល់ឯងទាំងអស់អញ្ចឹងវាអត្ថប្រយោជន៍ដែលបងមានប្រពន្ធចុងក្បែរផ្ទះគឺវាអញ្ចឹងយល់អត់មួយបានចិត្តខ្លួនឯងគ្រប់ពេលបានញ៉ាំបាយល្ងាចបានមើលទូរទស្សន៍មួយឯងបាននៅក្បែរឯងបានមើលខ្លួនឯងវាអត្ថន័យវាបែបនេះយល់អត់ឧទាហរណ៍ថាថ្ងៃណាមួយយើងទៅជុំឬចូលឆ្នាំយើងទៅដើរលេង holiday នៅខេត្តណាផ្សេងផ្សេង អត់មានណាមើលផ្ទះទេចាប់កូនបាត់ណាគេបាទប្រពន្ធចុំមកបែរផ្ទះណាគេណាគេជួយមើលផ្ទះយើងទៀតមើលតាំងឡានមើលតាំងម៉ូតូមើលតាំងស្បែកជើងមើលគោឆ្កែមើលពេញនឹងយល់អត់ អូយប្រពន្ធក្បែរផ្ទះអូយល្អណាស់ប្តីល្អណាស់អូប្រពន្ធក្បែរផ្ទះហ៎ប្រពន្ធក្បែរផ្ទះ ជួយ ក្បែរផ្ទះល្អណាស់អាកាចាស់ចូលក្នុង ដូចនឹងផង